អភិបាលខេត្តព្រះសីហនុបានចោះចែកវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុជូនប្រជាពលរដ្ឋនៅក្នុងភូមិ2នៃស្រុកព្រៃនុកអភិបាលខេត្តព្រះសីហនុដែលទើបតែត្រូវបានតែងតាំងថ្មីនឹងក្រុមមន្ត្រីអ្នកមុខអ្នកការនៅក្នុងខេត្តជាច្រើនរូបទៀតកាលពីចុងសប្តាហ៍កន្លងទៅបានចោះចែកវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុជូនប្រជាពលរដ្ឋចំនួន2ភូមិស្ថិតនៅក្នុងស្រុកព្រៃនុកនៅក្នុងឱកាសនោះក្រៅតែពីមានមតិស្និទ្ធស្នាលអាដាមយុនមីនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុក៏បានថ្លែងអំណរគុណផងដែរដល់ក្រុមមន្ត្រីនៃមន្ទីររៀបចំដែនដីនគររូបនិជ្ជកម្មនិងសំណង់និងសុរិយោដីដែលបានចោះវោវែងរៀបចំដីធ្លីជូនដល់ប្រជាពលរដ្ឋមកតាមលោកហ៊ុនភីដែលជាប្រធានមន្ទីររៀបចំដែនដីនគររូបនិជ្ជកម្មសំណង់និងសុរិយោដីខេត្តព្រះសីហនុបានឲ្យដឹងថារហូតមកដល់ថ្ងៃនេះមន្ទីររៀបចំដែនដីនគររូបនិជ្ជកម្មសំណង់និងសុរិយោដីបានធ្វើការចែកបានកម្មសិទ្ធិដីជូនប្រជាពលរដ្ឋនៅក្នុងភូមិកៅស៊ូនិងភូមិជើងគោនៃឃុំជើងគោនិងភូមិជើងគោនៃឃុំជើងគោស្រុកព្រៃនុកនេះគឺបានចំនួន8លើករួចមកហើយសម្រាប់ពេលនេះគឺបានប្រគល់បានចំនួន421បានស្មើនឹង319គ្រួសារយ៉ាងណាក៏ដោយនៅក្នុងឱកាសនោះក៏មានប្រជាពលរដ្ឋចំនួន10គ្រួសារផងដែរដែលបានដាក់ពាក្យបណ្ដឹងសុំអន្តរាគមន៍ពីអាដាមអភិបាលខេត្តព្រះសីហនុគណៈដែលពួកគាត់បានលើកឡើងថាដីធ្លីដែលពួកគាត់រស់នៅជាយូរឆ្នាំគឺត្រូវបានអនេកជនខ្មែរនៅបរទេសធ្វើការប្តឹងទាស់មិនឲ្យចេញបានហើយចំពោះបញ្ហានេះអាដាមអភិបាលខេត្តបានប្រគល់ឲ្យលោកហ៊ុនភីជាអ្នកដោះស្រាយ